ឧទាហរណ៍ថានេះអានេះ disjoncteur ចុះអានេះជើងសោកខ្សែចូលណាសោកខ្សែចូលអានេះខ្សែរបស់យើងអាហ្នឹងជាកំហុសធ្ងន់បំផុតណារើសមកកាត់ខ្សែខុសប៉ុណ្ណាប៉ុណ្ណៃយកមកអញ្ចឹងស្រាប់ថាខ្សែហ្នឹងទំហំប៉ុណ្ណឹងដល់ពេលសោកអ៊ីសូឡង់ចោលទៅវានៅប៉ុណ្នេះនៅប៉ុណ្ណឹងណានៅប៉ុណ្ណឹងសរសៃច្រើនអញ្ចឹងទៅញាត់អត់ចូលវាធំពេកនឹងធ្វើម៉េចកាត់ចោលខ្លះសល់ប៉ុណ្នេះសក់ចូលភ្លឹបឧទាហរណ៍ខ្សែហ្នឹង10ការ៉េវាថាផលខ្សែ10ការ៉េOK 10ការ៉េមែនទេសក់ចូលបានការ៉េសក់ចូលនេះឃើញទេកំហុសហ្នឹងកំហុសធ្ងន់ធ្ងរណាស់ណាចាំមកខ្ញុំនិយាយអញ្ចឹងណាបើខ្ញុំបដឲ្យគ្នាយើងរៀនសក់ខ្សែតាពីតាពីទៅការដ្ឋានហ្នឹងដូចប្រឡែងប្រឡែងស្អីហ្នឹងប្រឡែងប្រឡែងកាឌាដាស៊ីទេអ្នកភូមិហ៎វាអត់តំណងណាអញ្ចឹងការសក់សំខាន់ណាស់ណាយើងត្រូវប្រើកន្ត្រៃបានត្រឹមត្រូវយើងសក់មកខ្វាច់អាកន្ត្រៃកាត់ហ្នឹងយើងមើលឃើញតែត្រូវហើយអស់ជ័រហើយសក់តែតង់ដែងតើមានខុសស្អីតែយើងអត់បានយកអីទៅ zoom មើលទេថាអាអាតង់ដែងនឹងមានអាកណាខ្លះដែលវាមិនទាន់ដាច់តែវាក្រិចវារបួសហើយហើយយល់នៅអញ្ចឹងសក់ចូលជើងនេះតហ្នឹងណាភ្លើងជាប់ដាច់ជាប់ដាច់យូរយូរអង្គើចង់អង្គើឡើងអានោះគឺដាច់មកហើយបែកធ្នូអគិសនីគេហៅថាធ្នូអគិសនីគេហៅថាផ្កាភ្លើងនោះវាមានហើយអញ្ចឹងត្រូវប្រើត្រូវចែកទេសកន្ត្រៃណាកាត់ត្រៃណាសក់ទទួលស្គាល់ខ្វិចខ្វិចខ្វិចហើយបញ្ជាក់ណាឆ្លោះមួយជាងអត់ឈ្នះទេយើងនិយាយអញ្ចឹងវាថាអញ្ចេះបើធ្វើតាមអញ្ចឹងណា2ឆ្នាំការឋានគេមិនហើយផងធ្វើមិនតាន់មកចាំណាចាំបច្ចេកទេសបើយើងធ្វើញឹកញាប់ថ្និតលឿនល្អសមត្ថភាពដូចគ្នាណាស់តែយើងមិនចេះទេអញ្ចឹងបើយើងទម្លាប់ដូចយើងទម្លាប់ពាក់សំដៃធ្វើការអញ្ចឹងអត់ដែលពាក់បាក់ធ្វើត្រូវអត់ពេលដល់ពេលពាក់យូរទៅអត់សំដៃធ្វើការអត់កើតអាហ្នឹងក៏អញ្ចឹងដែរយើងធ្វើយូរទៅស្ទាត់ហើយលែងយឺតហើយមកពីយើងហ្នឹងណាទម្លាប់អាក្រក់ទេអញ្ចឹងការសក់ប្រយ័ត្នណាសក់ត្រូវកលឹងវាបើមិនអញ្ចឹងទេយើងប្រើកន្ត្រៃដែលមានលេខខ្សែត្រឹមត្រូវសោះឲ្យទាញមកត្រឹមត្រូវពេលដែលវាដាច់ជាន់ហ្នឹងណាត្រូវប្រកាសចិត្តថាខាងក្នុងបណ្ដូលនេះមិនមានការក្រិចឬក៏ការបាក់ការអីទេមើលមិនដឹងទេ